បត់នីវាជីវិតឬបងលាសិនហើយមរតកដើមអធិរាជសម្លេងមាសស៊ីនស៊ីសមុទ្រច្រៀងដោយខ្ញុំបាទថនស៊ីថនថ្ងៃទី7ខែ11ឆ្នាំ2016សម្រួលតន្ត្រីសាឡើងវិញដោយលោកគ្រូអែលប៊ុនណាដកស្រង់ចេញពីផលិតកម្មរៃមាសសូមរីករាយដូចតទៅនាវាជីវិនកំរិតឲ្យបងចេញទៅចាងឆ្ងាយចោលពើឲ្យនៅកំព្រាដំណំទឹកភ្នែកច្រែកក្តីវេទនាបងលាសិនហើយណាចរណៃបងខំតស៊ូដើម្បីរះស្មីជីវិតស្លាប់រស់មិនគិតទេណាពៅស្រីគុំងុនណែហាងន់លើផែនដីគឺដួងចិត្តស្រីហើយនឹងបងជូនចាំផ្ទះរក្សាខ្លួនប្រាណកុំឲ្យលៀងបានពីបងមើណជីវិតស្រេចហើយរកបងមិនយូរទេនួនល្អបងនឹងវិលមករកស្រីសែននឹកស្រណោះមិនអស់មិនហើយឯងធ្លាប់គៀងកាយរួមពីសម័យនឹកពើចែងខំគ្មានតហាងរដីក្នុងនីហលោកីគ្មានស្រីស្មា